จะรีบสู้บางโอนตรงสากลมาการมิเซอร์สมัยอวิโซไงได้คือยมมีนวีตโอมูจะให้บางโอนคือยมนังเพื่อการมาเพื่อการบล็อกในเรียลมีบาทเรียลมีคือเรียลมีซีดับปรามบาทให้เรียลมีซีดับปรามได้คือตื่นแต่เจงทำไมได้บาทคือตื่นแต่เจงในทั้งที่เต็มดองบางโอนคือเจงในทั้งไงตีดับมวยใครดับมวยชนะไปเพื่อนเราพายยืมบางโอนให้สำหรับกรมพลเรียลมีบาทคือเรียลมีแต่โกซีนี่คือมีเจงปีเจนนั้นรุ่นมาให้บางโอนคือมีเรียลมีซีดับมวยนั่งเรียลมีซีดับปีบาทให้เรียลมีจมนั้นทำไมบ่อยเยอะนึกคือเชียร์เรียลมีซีดับปรามแบบเติมเตะเจงในทั้งนี้แต่มาดองมาบางโอนให้การเจงเดอร์เสียเรียลมีซีดับมวยบาทซีดับมวยซีดับปียอมมาเพื่อการบอกบางให้บางโอนมันคืมดับบางโอนถึงออกนี้นังบ้านตัวสนาในชแนลเซติดได้เกิดทัวร์การรีวิวปีตัวสาวบางโอนคือมีชแนลบางโอนเยอะจ้าได้ในเลยยูทูบบาทได้เกิดทัวร์การตเลการรีวิวตัวสาวบางโอนเฮ้ยงั้นนี่ยอมนังบางให้บางโอนปีการบอกในเรียลมีซีดับปรามนังจะกระนักเข้าคดีบาทตามูจำเนื้อบาทมูจำเนื้อมูเตยมูจำเนื้อปีเรียลมีซีดับมวยนังเรียลมีซีดับปีนังเรียลมีซีดับปรามบาทตาเวียเข้าคดีตรงจำนวนนักล่าบาทต่อเลยยอมนังทัวร์การบางให้บางโอนบาทปีการบอกในเรียลมีซีดับปรามให้นังยอมนังบางให้บางโอนตาเวียมีจำนวนเข้าคดีตรงจำนวนนักล่าบาทเราเวียงเรียลมีซีดับมวยซีดับปีซีดับปรามบาทต่อเลยยืนจะตามด้านตุสนาบิถึงโอต่อเรียบาทต่อ let's goบาทให้ยืงเมื่อตะลือบายืงเมื่อตะลือออมเรียลมีซีดับปรามนี่บาทคือเวียนเมียนพระโลโก้บาทโลโก้อักษรซีดับปรามให้นึงยืมเมียนรูจีเดวิดนึงยืดดับดำไลบาทคือเรียลมีซีดับปรามนี่แม้คือเมียนดำไลมา$169ให้ก็เมียนบาทคือเมียนกระดาเท่าปูทมอบาทเรียลมีซีดับปรามนี่คือเมียนกำลังทมละหดดอประมวยเปื้อนมิลลิอัมเปียบาทลิมปีให้ก็มีเป็นเจ้าปีโมเดลบาทโมเดลเรียลมีซีดับปรามให้นี่คือเชียร์ทมอบาทคือเป็นเจ้าทมประมวยเปิลมิลลิอัมเปียมาดองติดให้สะทมเลื่อนบาทคือมีกำลังสะทมเลื่อนของโอนคือสะทมเลื่อนเราเขาจะดับผมใบวัดของโอนให้ตู้ซับนี่ได้คือมีเรมบุญจีบาทมีเรมบุญจีอันนั้นมอมรีบาทมอมรี64 บาทให้คือมีการธนีมุชนามบาทปีกรมพลเรียมมีบาทคือธนีเป็นมุชนามแต่รองของโอนให้เปอร์เซ็นต์จะมือแต่ในจำเฮียงบาทคือมีนาซอเรียมมีซีดับปรามบาทให้ยืงมือในจำเฮียงนี่คือมีนาซอนี่คือยัดดังแต่สมเกลืออะไรได้ของโอนไปจะก็เลือรัดหรือก็ไอได้ยังหมดบาทได้ของโอนนะมันคือมีเรียมมีซีดับปรามอีกนี้อันนี้คือมีอิสระQR code บาทสแกน QR code นะในการกรองออมนี้คือมีcái đạn bánh chẹt thì đây một em cứ đạn so REALME C15 thmoกำลังthmo 1000 milliampere ហើយវាមានអេក្រង់បាទគឺមានអេក្រង់ 6.5 mini drop full screen បាទហើយយើងមាន cool camera បាទហើយនឹងមានអីគេនេះបាទគឺកម្លាំងឆាយរហូតដល់18 វ៉ាត់បងប្អូនហើយក៏មានបានតែគេមាន function គេមួយចំនួនទៀតបងប្អូននេះគឺជាវាបច្ចេកដែរណាបងប្អូនគឺវាបច្ចេកទំហំ 4G ហ្នឹងគឺនេះដូចបងប្អូនអាចអានមើលខ្លួនឯងបងប្អូនថាច្រើនពេលទៅខ្ញុំអានទៅវាចេះតែយូរបងប្អូនតោះឥឡូវមិនខាត់ពេលយូរខ្ញុំនឹងធ្វើការអានបកដើម្បីបងប្អូនបានមើលតើ REALME C15 នេះតើវាមានរូបរាងស្អាតយ៉ាងណាបាទតោះឥឡូវយើងចាប់ដើមអានបកហើយបាទឥឡូវចេញទៅហើយតែនបាទឥឡូវយើងខ្ញុំចាប់ដើមធ្វើការអានបកហើយបងប្អូនឥឡូវយើងដកចេញសិនបងប្អូនឥឡូវខ្ញុំចាប់ដើមដកចេញញ៉ាំតិចតឹងហ្នឹងបងប្អូនញ៉ែរីតឹងមកគេបាទឥឡូវចេញហ្នឹងបងប្អូនយ៉ាយកតិចតឹងតិចបងប្អូនយ៉ាដកចេញមកបងប្អូនតង់ចេញបណ្ដោយឥឡូវយើងធ្វើការអានបកឲ្យបងប្អូនឥឡូវយើងបើកចេញហើយបាទលើប្រអប់របស់យើងគឺមានឥឡូវយើងបើកមើលតើមានអីខ្លះបងប្អូនឥឡូវយើងដកមកគឺមានអានេះមួយបងប្អូនអានេះមួយគឺមានស្រោមជឿបាទមានស្រោមជឿអានឹងក្រដាស់ណែនាំធម្មតាបងប្អូនស្រោមជឿមួយនឹងក្រដាស់ធម្មតាបងប្អូនអានេះគឺវាសាមញ្ញតែអានបកវាដឹងតែមានបងប្អូនហើយនឹងទូរស័ព្ទ REALME បាទ REALME C15 ហើយយើងឥឡូវដកចេញមក
lấy tục mà lại tiệt ta cho miền ơi được long tiệt không ổn lấy tục này máu cứ long tiệt tao miền tiệt bạn cứ về miền năng xa bạn miền năng xa nâng đồng xa không ổn cứ ghi riêng cho màu việc chọn bằng chơi hơi cứ miền đập này không ổn là miền này tây cứ miền để năng xa là này muối ở đây tục với châu tôi bình cái ăn bóc cứ đây là một cái bia cho năng xa miền ấy đập năng anh cứ như là tao mượn ọp đi ra lấy đặt châu tôi bình sân hai nhầm độ tu sắp bay bóng ổn ban tu sana và là tục thì bạn châu bình nhom nâng độ riêng mà những độ riêng tu sắp trên một cái bay bóng ổn tu sana là những ốt tranh hai bà pen bà Niki tu sắp dương bạn cái tranh mà hai bạn Niki chia REALME bà REALME C15 bạn lấy cái dương mơ bị một phía cứ phải miền đồng nọ thực liên thầm đa bạn ơi việc đó sao máu cứ miền icon bạn cứ miền icon là cái đó cứ vì mưa tới cứ cả lưa năng ngục thì biết cứ ad bên tên ổn cứ vì slash cứ icon biết slash rùa prao ổn mới tới cứ miền icon biết rùa prao bên tên mà ổnហើយនេះយើងមើលមកចំហៀងបងប្អូនចំហៀងគឺមាន volume បាទ volume បិទបើកសំឡេងអានេះគឺជាបតុង power ធម្មតាឯងបងប្អូនហើយនៅក្រោមនេះគឺមានរន្ធបំពង់សំឡេងបាទរន្ធបំពង់សំឡេងហើយនេះគឺជារន្ធសាបាទរន្ធសានេះគឺជារន្ធមិចអានេះគឺជាកន្លែងដុតកាសបាទគឺធម្មតាទេហើយនៅចំហៀងកានេះគឺអត់មានទេបងប្អូនគឺវាមានកន្លែងចាក់ស៊ីមបាទកន្លែងចាក់ស៊ីមនេះគឺយើងចាក់មកគឺភាគច្រើនគឺវាមានស៊ីមមួយនិងបន្ថែមSD card ធម្មតាបងប្អូនអានេះខ្ញុំមិនចាំដកចេញបងប្អូនគឺវាមានប្រហែលជាភាគច្រើនគឺវាមាន SIM បាទគឺវាមាន SIM មួយនិងSIM 2បាទ SIM 2និងថែម micro USB ធម្មតាបាទហើយយើងមើលមកផ្ទៃខាងក្រោមវិញបាទផ្ទៃខាងក្រោយគឺវាមានកាមេរ៉ាបាទកាមេរ៉ាគឺមានកាមេរ៉ា4គ្រាប់បាទគឺកាមេរ៉ាមានតដក4គ្រាប់ហើយវាមាន flash មួយនៅក្រោមបាទគឺវាមាន flash មួយខាងក្រោមហើយវាមាន scan កញ្ចៅដៃខាងក្រោយបាទហើយនៅចំហៀងនេះគឺវាមានអក្សរបាទអក្សរក្រុមហ៊ុន REALME បាទហើយនៅពឺនេះគឺវាពឺ Q វានឹងក្រើបងប្អូនគឺវាអត់ងាយដិតទេបងប្អូនគឺយើងប៉ះនៅវាដៃវាងាយប្រឡាក់ណាបងប្អូនគឺវា Q ក្រើបងប្អូនគឺវាអត់ទទួលនៅស្នាមដិតយើងលឿនទេបងប្អូនវាយើងដិតម៉ូមួយវាអត់ជាប់អីបងប្អូនវាអត់និយាយថាវាអត់ជាប់នៅស្នាមប្រឡាក់អត់ងាយប្រឡាក់បងប្អូនយើងប៉ះប្រឡាក់ឲ្យដៃយើងប្រឡាក់ឲ្យប៉ះទៅអត់ងាយប្រឡាក់អីបងប្អូនហើយ REALME នេះដែរគឺវាមាន2ពឺបងប្អូន REALME C15 នេះគឺវាមាន2ពឺនេះគឺជាពឺរៀង Q បាទវាមិនមែន Q ជាប់មិន Q រៀងលហើយបងប្អូន Q រៀងលហើយអាក្រោយខ្នងវាគឺរៀងក្រើមបងប្អូនគឺ Q រៀងក្រើមវាអត់គេនឹងប្រឡាក់ហើយមើលពឺទៀតនេះគឺវាមានពឺសបាទ REALME របស់យើងនេះគឺមាន2 C15 ក៏មានពឺសមួយបាទពឺសក៏មានសស៊ូដែរបងប្អូនគឺរៀងសរៀងកាប់ស្តាំងបងប្អូនបានមើលហើយគឺមានសដូចដោះគោបងប្អូនសរៀងក្រើមហើយវាដូចយើងកាប់ស្តាំងឲ្យបងប្អូនអាចទស្សនាមើលទៅបងប្អូនខ្ញុំមិនដឹងថាពឺអីច្បាស់បងប្អូនគឺវារៀងពឺសរៀងរំលែកហើយវារៀងក្រើមបងប្អូនគឺមានពីពឺគឺវាខុសពី REALME C11 និង C12 បាទគឺឥឡូវខ្ញុំនឹងបង្ហាញបងប្អូនតើ REALME C11 C12 និង C15 នេះតើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចបាទអាហារនេះគឺជា REALME C12 ឥឡូវនេះមើលបង្ហាញបងប្អូនម្ដងទៀតនេះគឺជា REALME C12 បាទ REALME C12 នេះគេមានពឺក្រហមបាទពឺក្រហមហើយតម្លៃវាគឺ$139បាទ REALME C12 ហើយខ្ញុំនឹងបង្ហាញបងប្អូនតើមួយចំនួនវានឹងខុសអ្វីខ្លះបាទទី1ឥឡូវខ្ញុំនិយាយពី REALME C11 សិនបាទ REALME C11 បាទ REALME C11 និង C12 ហ្នឹងគឺវាមាន2ពឺបងប្អូនគឺវាមានពឺក្រហមហើយនិងពឺខ្មៅបាទវារៀងក្រើមដូចគ្នាបាទ REALME C11 និង C12 នោះគឺវាមានពឺខ្មៅវាមាន2ពឺដូចគ្នាបាទបងប្អូនគឺវាមានបណ្ដៃខ្ញុំអត់មានទូរស័ព្ទបង្ហាញបងប្អូនទេប៉ុន្តែបងខឹមដល់បងប្អូននឹងមើលការ review នៅ channel ផ្សេងទៀតបងប្អូនគឺវាមានពឺរៀងខ្មៅប៉ុន្តែឥឡូវខ្ញុំនឹងបង្ហាញបងប្អូនតើ REALME មួយចំនួនពី C11 C12 និង C15 តើវាខុសគ្នាត្រង់ចំណុចណាខ្លះបាទឥឡូវខ្ញុំប្រៀបធៀបពី C11 និង C12 បាទ REALME C11 និង C12 នេះវាខុសគ្នាអត់មានអីខុសទេបងប្អូនទី1គឺខុសកម្លាំងរ៉េមបាទខុសកម្លាំងរ៉េមនិងកម្លាំងថ្មបាទគឺដោយសារតែខ្ញុំអត់ហ៊ានទូរស័ព្ទ REALME C11 បង្ហាញបងប្អូនទេដោយសារវាចេញទាំងយូរនេះខ្ញុំក៏បានលក់វាអស់ហើយបងប្អូនខ្ញុំមានតែត្រឹម REALME C12 ឡើងបងប្អូនទៅថា REALME C11 ក៏ប្រហែលជាវាក្រុមហ៊ុនប្រហែលជាដាច់ stop ហើយបងប្អូនដោយសារវាចេញរៀងយូរខ្លាំងដែរបងប្អូនឥឡូវនេះ
REALME ខ្ញុំគ្រាន់តែធ្វើការប្រៀបធៀបបងប្អូនតើ REALME C11 និង C12 តើវាខុសត្រង់នេះខ្លះបាទ REALME C11 គឺទី1គឺខ្ញុំនិយាយអំពីកម្លាំង RAM បាទ RAM គឺខុសគ្នាគឺ REALME C11 បាទ C11 គឺមាន RAM 2G memory 32G បាទតែចំពោះ memory ចំពោះ REALME C12 បាទគឺមាន RAM 3G memory 32G បាទ REALME C11 មាន RAM តែ 2G ទេបាទ RAM 2G memory 32ស្ដាប់ច្បាស់បងប្អូន RAM 2G memory 32ហើយ REALME C12 មាន RAM 3G ROM memory គឺ 32G បាទគឺថាខុសតែក្នុង RAM បងប្អូនគឺ memory ក៏ដូចគ្នាគឺខុសតែមួយ RAM C11 RAM 2G និង C12 គឺ RAM 2G បាទហើយកម្លាំងថ្មគឺ C11 មានកម្លាំងថ្មតែ 5000 មីលីអាំពែបងប្អូនប៉ុន្តែ C12 គឺមានកម្លាំងថ្មដល់ទៅបាទ REALME C12 នេះគឺមានកម្លាំងថ្មរហូតទៅដល់ 6000 បាទគឺមានកម្លាំងថ្មរហូតដល់ 6000 មីលីអាំពែបាទគឺធំជាង C11 បាទហើយតម្លៃក៏ខុសគ្នាដែរបាទគឺតម្លៃ REALME គឺមានតម្លៃ100 REALME C11 បាទគឺមានតម្លៃ119ប៉ុន្តែ REALME C12 នេះគឺមានតម្លៃ139បាទគឺមាន139ហើយ REALME C11 បាទគឺអត់មានអា scan គេយកដៃពីក្រោយនេះទេបាទគឺមានតែយើង scan មុខបាទគឺយើង REALME C11 គឺយើងអាច scan មុខបានគឺយើងដោះសោយើងចាក់លេខកូដយើងអាចដោះលេខកូដឲ្យកម្មវិធី scan មុខបានហើយ REALME C12 គឺយើងមានអា scan គេយកដៃបងប្អូនហើយក៏វាមានអា scan មុខបានដូចគ្នាយើងដោះសោចង់ដាក់ scan មុខគឺយើងដាក់បានដូចគ្នាបងប្អូនប៉ុន្តែវាកលិបជាង C11 ត្រង់ថាយើងអាច scan គេយកដៃបានបាទឥឡូវខ្ញុំហើយអាកាមេរ៉ាក្រោយអា C11 C12 គឺវាដូចគ្នាបងប្អូនកាមេរ៉ាត្រង់នេះគឺអត់វាដូចគ្នាប៉ុន្តែបាទ REALME C15 នេះវាខុសពី C12 ទៀតបាទឥឡូវខ្ញុំនឹង REALME C11 ដល់ C12 គឺវាខ្ញុំបានបង្ហាញបងប្អូនពីលក្ខណៈខុសគ្នាហើយបងប្អូនឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីលក្ខណៈខុសគ្នាបាទរវាង REALME បាទ REALME C12 នេះហើយនឹង REALME C15 បាទតើវាខុសគ្នាត្រង់ណាបាទឥឡូវយើងក្រឡេកទៅលើរូបរាងវិញបងប្អូនក្រឡេកទៅលើរូបរាងគឺអាមុខនេះគឺវាដូចគ្នាបងប្អូនគឺវាមានអេក្រង់ 6.5 អ៊ីមគ្នាហើយមានដំណក់ទឹកបាទគឺដំណក់ទឹកអាកាមេរ៉ាមុខគឺដំណក់ទឹកដូចគ្នាបាទអាពីរនេះគឺវាដូចគ្នាហើយរីឯកម្លាំងថ្មក៏វាដូចគ្នាដែរបងប្អូនគឺកម្លាំងថ្មគឺ6000 មីលីអាំពែដូចគ្នាបាទប៉ុន្តែវាខុសត្រង់ថាអាពេលយើងសាកថ្មបងប្អូនគឺអា C11 នេះវាមានកម្លាំងតែ10វ៉ាត់ទេបងប្អូនវាមានកម្លាំងសាកថ្មតែ10វ៉ាត់វារៀងយឺតបងប្អូនប៉ុន្តែគឺអា C15 នេះគឺវាមានកម្លាំងសាកថ្មរហូតដល់18វ៉ាត់បាទ18វ៉ាត់បងប្អូនចំណែកថ្មហើយបើសិនជាយើងមើលខាងក្រោយវិញគឺវាខុសគ្នាដែរបងប្អូនឃើញអត់កាមេរ៉ាគឺវាខុសត្រង់កាមេរ៉ាបងប្អូនគឺអក្សរ REALME អូនេះបាទនេះបើសិនជាបកអានេះដោយសារខ្ញុំបិទតម្លៃលក់អីបងប្អូនគឺវាមានអក្សរ REALME ដូចតែគ្នាទេបងប្អូនប៉ុន្តែវាខុសត្រង់អាកន្លែងកាមេរ៉ាបងប្អូនឃើញអត់កន្លែងកាមេរ៉ាគឺ REALME C12 នេះវាមានកាមេរ៉ាតែ3គ្រាប់ទេបងប្អូនហើយ flash វានៅត្រង់នេះឃើញអត់នេះភ្លើង flash នៅត្រង់នេះនេះ C12 បាទចំណែក REALME C15 គឺមានកាមេរ៉ារហូតដល់4គ្រាប់បាទមានកាមេរ៉ារហូត4គ្រាប់ហើយគឺមានអា flash វានៅក្រោមនេះវិញបងប្អូនឃើញទេហើយអាក្រោមនេះគឺវា scan កញ្ញាដៃបានដូចគ្នាហើយក៏វាអាច scan មុខបានដូចគ្នាហើយថ្មវាគឺ6000 មីលីអាំពែដូចគ្នាប៉ុន្តែវាខុសត្រង់ថា C12 វាមានកម្លាំងតែកម្លាំងសាកវាបានតែ10វ៉ាត់ហើយ C15 គឺកម្លាំងសាកវាបានទៅដល់ទៅ18វ៉ាត់បាទបងប្អូនហើយរីឯតម្លៃរបស់វាវិញបាទតម្លៃរបស់វាវិញគឺ C12 គឺមានតម្លៃ$139ប៉ុន្តែ C15 គឺមានតម្លៃរហូតដល់$169បាទគឺវាខុសគ្នារៀងក្រាន់បាដែររៀងខុសគ្នា$30បាទហើយវាក៏ខុសទំហំរ៉េមគ្នាដែរបងប្អូនគឺ C12 រ៉េមនិង memory គឺខុសគ្នាដែរបងប្អូនខុសទាំងអស់បាទបងប្អូន C12 មានរ៉េម 3G memory 32G ប៉ុន្តែ C15 គឺមាន RAM 4G និង memory 64G បាទគឺខុស RAM មួយនិង memory គឺខុសគ្នាឆ្ងាយមែនទេគឺកូនបាទ132 164ប៉ុន្តែ RAM C12 3G RAM C15 4G បាទនេះគឺជាចំណុចដែលវាខុសគ្នាបាទបងប្អូនគឺចំណុចខុសគ្នាបាទហើយការប្រៀបធៀបរបស់ខ្ញុំគឺតាមវិធី11 C12 និង C15 ដូចថាខ្ញុំអត់បានធ្វើការអនបក់
REALME C11 C12 បងប្អូនថាវាចេញរៀងយូរហើយវាចេញរៀងយូរមកដែរទៅពេលខ្ញុំអានបកទៅក៏ដូចជាដែលសាបងប្អូនប្រហែលជាអាចមើលនៅ channel ផ្សេងៗបងប្អូនអាចឃើញវារូបរាងនឹងមានការ review ពី channel ផ្សេងទៀតបងប្អូនដូច្នេះហើយគឺខ្ញុំធ្វើការ unbox C15 តែម្ដង C15 ហើយគឺខ្ញុំបានប្រៀបធៀបបាទបានប្រៀបធៀបពី C11 C12 មិនដែល C11 ខ្ញុំអត់មានទូរស័ព្ទបង្ហាញបងប្អូនទេមានត្រឹម C12 ហើយខ្ញុំក៏បានបញ្ជាក់បងប្អូនបានប្រហែលជាវាច្បាស់គ្រាន់ដែរបងប្អូនតើវាពីមួយចំនួនវាខុសគ្នាប៉ុណ្ណាបាទតែខ្ញុំសង្ឃឹមថាបងប្អូនស្ដាប់នៅនិយាយតែការបញ្យល់ចាបងប្អូនការបញ្យល់ខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ថាមួយចំនួនពី C11 C12 C15 តើវាមានចំណុចខុសគ្នាត្រង់ណាបាទហើយបើសិនជាបងប្អូនមិនទាន់ច្បាស់ទេបងប្អូនអាច comment នៅក្រោមវីដេអូដើម្បីសួរខ្ញុំបន្ថែមដើម្បីខ្ញុំបញ្ជាក់បាទបងប្អូនមិនយល់នៅចំណុចណាខ្ញុំនឹងបងប្អូន comment មកខ្ញុំនឹងតបទៅបងប្អូនដើម្បីបញ្ជាក់បងប្អូនឲ្យបើសិនជាបងប្អូននឹងចម្ងល់នឹងចំណុចណាខ្ញុំនឹងជួយបង្ហាញបងប្អូននឹងជួយបញ្យល់បងប្អូនបន្ថែមទៀតបងប្អូនបាទហើយវីដេអូក៏សូមបញ្ចប់ត្រង់ចំណុចនេះបងប្អូនដូចថាវានិយាយទៅវារៀងវែងដែរបាទហើយវីដេអូក៏ខ្ញុំសូមបញ្ចប់ត្រង់ចំណុចដែរបងប្អូនបើសិនជាការនិយាយរបស់ខ្ញុំវាមានកំហុសឆ្គងសូមបងប្អូនភ្លេចខន្តីអភ័យទោសបងប្អូនហើយបងប្អូនដែលទើបទៅចូលមកក្រោយបាទសូមបងប្អូនកុំភ្លេចចុច like share comment និង subscribe ផងបងប្អូនដើម្បីបានទទួលវីដេអូថ្មីទៀតបាទពីខ្ញុំបាទ Mr. Smey Official បាទហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ